ត្រីនៅក្នុងស្រះមានតែមួយពីរទេប៉ុន្តែពេលដាក់ចំណីឲ្យវាស៊ីម្ដងឃើញវាចេញមករកចំណីអញ្ចឹងសប្បាយចិត្តហើយមើលវាស៊ីចំណីអីចឹងមានមេវាមានពួកអាធំមានមួយមានពីរអីទេវាឡើងមកហើយបន្ទាប់មកមានកូនវាមកផងអីចឹងពេលឃើញវាហាឡើងមកលើអីសប្បាយចិត្តហើយហ៊ានធ្វើមកទេដល់ពេលមើលនៅស្ងៀមចាំថតវាហើយមិនបើសិនថាវានៅពេញស្រះហើយអត់ដឹងសប្បាយចិត្តយ៉ាងណាទេអានេះពូជត្រីផ្លានីនអានេះស្រះនេះស្រះធំចឹងស្រះនេះស្រះធំត្រីយើងដាក់ចម្រោះចូលគ្នាតែយើងចាប់ត្រីស្រែយើងធម្មជាតិអីយើងចាប់មកដាក់ណាតែអត់ដឹងថាវានៅរស់ទាំងអស់ឬក៏ងាប់ខ្លះឬក៏មិនទេប៉ុន្តែវាមានផ្លានីនមានផ្ទក់មាននៅក្រាញ់អីដាក់ខ្លះដាក់តែខ្ញុំឆ្ងល់មួយឃើញកូនត្រីផ្ទក់មានច្រើនណាតែតាំងពីឆ្នាំមុនឃើញច្រើនណាប៉ុន្តែពេលធំបាត់អស់អត់ដឹងវាទៅណាមកពីអាធំស៊ីវាឬក៏វាត្រូវមិនក៏អត់ដឹងដែរតែអត់ឲ្យឃើញមានធំឃើញមានតែមួយពីរហើយដល់ពេលឆ្នាំមុខចាំបូមទឹកវារីងឲ្យអស់ម្ដងចាំមើលវាចង់ដឹងថាវាមិនវិញវាមានត្រីអត់ចាំមើលឆ្នាំមុខ